ក្រោយពីបានដឹកនាំចលនាប្រឆាំងនឹងយួនអស់រយៈកាល7ឆ្នាំកន្លងមកនិងបន្ទាប់ពីបានទទួលគ្រឿងបញ្ចកកុត្តភណ្ឌដែលជាគ្រឿងសម្គាល់ព្រះរាជាពីយួនមកវិញបានហើយព្រះអង្គឌួងក៏បានឡើងគ្រងរាជ្យក្នុងព្រះជន្ម52ព្រះវស្សានៅរាជធានីឧដុង្គមានជ័យដោយមានព្រះនាមក្នុងរាជថាហរិរាមាអសរាធិបតីព្រះអង្គឌួងព្រះបាទអង្គឌួងឡើងគ្រងរាជ្យនៅពេលដែលប្រទេសខ្មែរចុះដណ្ដើមខ្លាំងណាស់ទៅហើយសឹកសង្គ្រាមអូសបន្លាយតាំងពីសម័យក្រោយអង្គរមករួមនឹងអន្តរាគមន៍ដើម្បីកេងយកប្រយោជន៍របស់ប្រទេសជិតខាងគឺសៀមនិងយួនបានបំផ្លាញធនធានមនុស្សធម្មជាតិនិងវប្បធម៌ខ្មែរស្ទើរខ្ទេចសូន្យសៀមនិងយួនដែលធ្លាប់បានត្រួតត្រាប្រទេសកម្ពុជាម្ដងម្នាក់នោះពេលនេះបានរួមដៃគ្នាត្រួតត្រាខ្មែរនិងពុះទឹកដីខ្មែរចែកគ្នាសៀមដណ្ដើមយកទឹកដីខ្មែរភាគខាងជើងនិងខាងលិចមានខេត្តស្ទឹងត្រែងបាត់ដំបងសៀមរាបកោះកុងមលូព្រៃទន្លេរពៅបច្ចុប្បន្នខេត្តកំពង់ធំនិងព្រះវិហារចំណែកពួកយួនវិញដណ្ដើមយកនិងកាន់កាប់ដែនដីភាគខាងក្រោមទាំងស្រុងឯកសារលោកត្រង់ងារបានរៀបរាប់ថាព្រះបាទអង្គឌួងមានការតូចតតៃណាស់ចំពោះការបាត់បង់ទឹកដីខ្មែរដ៏ច្រើននេះប៉ុន្តែព្រះអង្គក៏ទ្រង់ពុំហ៊ានធ្វើការតវ៉ាអ្វីជាមួយសៀមនិងយួនដែរត្បិតប្រទេសខ្មែរកំពុងធ្លាក់ចុះដណ្ដើមខ្លាំងណាស់ព្រះបាទអង្គឌួងមានស្នាប្រហ័សច្រើនណាស់ក្នុងការស្ដារនិងកសាងប្រទេសជាតិក្រោយដំណាក់កាលសង្គ្រាមក្នុងព្រះរាជកិច្ចកសាងប្រទេសជាតិឡើងវិញនេះព្រះបាទអង្គឌួងបានយកព្រះទ័យទុកដាក់លើការកែតម្រង់ស្ថាប័ននយោបាយក្នុងប្រទេសដែលជាកត្តាចម្បងមួយជំរុញឲ្យប្រទេសជាតិឆាប់បានរីកចម្រើនឡើងវិញព្រះអង្គបានសាងសង់និងបានជួសជុលហេដ្ឋារចនាសម្ព័ន្ធឡើងវិញមានការស្ថាបនាផ្លូវពីរាជធានីឧដុង្គមានជ័យទៅកំពង់ផែសមុទ្រនៅកំពតដែលជាកំពង់ផែថ្មីត្បិតកំពង់ផែខ្មែរចាស់នៅព្រៃនគរត្រូវយួនដណ្ដើមយកបាត់ទៅហើយព្រះអង្គក៏បានសាងផ្លូវមួយទៀតពីរាជធានីឧដុង្គទៅកំពង់ហ្លួងដែលជាកំពង់ផែទឹកសាបមួយទៀតរបស់ខ្មែរនាសម័យនោះព្រះអង្គបានចេញបញ្ជាឲ្យបន្ថយការយកពន្ធដារនិងកុំឲ្យមានការដំឡើងនិងបង្កើតពន្ធថ្មីដោយទម្លាប់ដែលពួកយួនបានធ្វើនៅពេលដែលយួនកាន់កាប់ទឹកដីខ្មែរពីពេលមុននោះដើម្បីសម្រួលក្នុងទំនាក់ទំនងពាណិជ្ជកម្មព្រះបាទអង្គឌួងបានទ្រង់ចាត់ឲ្យបោះប្រាក់កាក់ម្ខាងមានរូបប្រាសាទអង្គរវត្តម្ខាងមានរូបសត្វហង្សសម្រាប់ដាក់ឲ្យប្រើប្រាស់ក្នុងព្រះរាជាណាចក្រនិងទ្រង់បានតាក់ទាញឈ្មួញចិនឥណ្ឌាឲ្យចូលមកធ្វើពាណិជ្ជកម្មនៅក្នុងប្រទេសខ្មែរទៀតផងព្រះបាទអង្គឌួងក៏ជាព្រះកវីនិពន្ធមួយអង្គយ៉ាងចំណានដែរស្នាប្រហ័សរបស់ព្រះអង្គក្នុងវិស័យអក្សរសិល្ប៍ដែលនៅគង់វង្សដល់សព្វថ្ងៃមានរឿងចម្ប៉ាថោងរឿងកាកីនិងច្បាប់ស្រីជាដើមទឹកតាំងស្នាប្រហ័សរបស់ព្រះបាទអង្គឌួងក្នុងការកសាងប្រទេសនិងធ្វើឲ្យប្រទេសជាតិមានសន្តិភាពឡើងវិញនៅកំឡុងទសវត្សរ៍ឆ្នាំ1840ត្រូវបានបណ្ឌិតសាស្ត្រាចារ្យ David Chandler ដកស្រង់អក្សរចារឹកឆ្នាំ1851ដែលបានរៀបរាប់បញ្ជាក់សេចក្តីជាអាទិថាកាលនោះមានព្រះមហាក្សត្រមួយអង្គដ៏មានមហិទ្ធិឫទ្ធិខ្លាំងក្លាមានព្រះនាមថាព្រះបាទអង្គឌួងក្សត្រអង្គនោះយាងមកពីក្រុងទេពមហានគរបាងកកហើយមកគង់នៅក្រុងកម្ពុជានារាជធានីមានកំផែងឧដុង្គមានជ័យប្រកបដោយបុណ្យបារមីប្រាជ្ញាឆ្លៀសវៃនិងទេពកោសល្យព្រះមហាក្សត្រអង្គនេះបានវាយបំបែកបច្ចាមិត្តរបស់ព្រះអង្គឲ្យបាក់បបធ្លាប់ខ្លាចព្រះអង្គទ្រង់បានប្រែក្លាយប្រទេសទាំង3ដែលធ្លាប់តែប្រយុទ្ធគ្នាឲ្យទៅជាមិត្តនឹងគ្នាឡើងវិញតែទោះជាយ៉ាងនេះក៏ដោយព្រះបាទអង្គឌួងមិនមានការទុកតតីជាមួយសៀមនិងយួនទៀតដែរនៅឆ្នាំ1854ព្រះអង្គក៏សម្រេចប្រតិយថាត្រូវតែស្វែងរកកិច្ចការពារពីមហាអំណាចអឺរ៉ុបណាមួយព្រះអង្គបានបញ្ជូនបេសកជនខ្មែរម្នាក់ដែលកាន់សាសនាកាតូលិកឲ្យទៅសង្ហបុរីដើម្បីយកព្រះរាជសាររបស់ព្រះអង្គទៅថ្វាយព្រះចៅណាប៉ូឡេអុងទី3តាមរយៈកុងស៊ុលបារាំងប្រចាំនៅទីនោះបន្ទាប់មកព្រះចៅណាប៉ូឡេអុងក៏បានបញ្ជូនគណៈបេសកកម្មការទូតមួយនាំយកពង្រៀងសន្ធិសញ្ញាមួយមកថ្វាយព្រះចៅក្រុងកម្ពុជាវិញក៏ប៉ុន្តែសៀមបានដឹងពីគម្រោងការនេះមុនក៏បានបញ្ជាគណៈបេសកកម្មនោះមិនឲ្យចូលមករាជធានីឧដុង្គមានជ័យដើម្បីថ្វាយសេចក្តីពង្រៀងសន្ធិសញ្ញានោះដល់ព្រះបាទអង្គឌួងបានឡើយនៅឆ្នាំ1858
បារាំងចូលធ្វើអន្តរាគមន៍នៅស្រុកយួនដោយបានយកលេសថាទៅជួយជនជាតិរបស់ខ្លួនដែលបានទៅផ្សព្វផ្សាយសាសនាកាតូលិកនៅប្រទេសនេះហើយត្រូវបានព្រះចៅយួនធូដឹកបានធ្វើទុកបុកម្នេញឆ្លៀតឱកាសនេះព្រះបាទអង្គឌួងក៏បានតាក់ទងបារាំងសាជាថ្មីក្នុងពេលដំណើរគ្នានោះពួកចាមនៅស្រុកត្បូងឃ្មុំបានងើបបះបោរក្រោមការដឹកនាំរបស់មេដឹកនាំ3នាក់គឺទួនហឹមទួនស៊ីនិងទួនអ៊ិតក៏ប៉ុន្តែត្រូវព្រះអង្គឌួងលើកទ័ពទៅបង្ក្រាបហើយសម្លាប់មេដឹកនាំបាន2នាក់នៅសល់ម្នាក់ក៏រត់ទៅចូលជាមួយយួននៅឯមាត់ជ្រូកបាត់ទៅព្រះបាទអង្គឌួងមានបុត្រា3ព្រះអង្គដែលមានមាតាទីទៃពីគ្នាគឺទី1ព្រះអង្គវត្តីដែលបានឡើងគ្រងរាជ្យបន្ទាប់ពីព្រះបាទអង្គឌួងនិងមានព្រះនាមក្នុងរាជ្យថាព្រះនរោត្តមទី2ព្រះអង្គសិរិសុវត្ថិដែលបានឡើងគ្រងរាជ្យបន្ទាប់ពីព្រះបាទនរោត្តមនិងមានព្រះនាមក្នុងរាជ្យថាព្រះស៊ីសុវត្ថិនិងទី3គឺព្រះអង្គវៃវុត្ថាឬស៊ីវុត្ថាព្រះបាទអង្គឌួងសោយទីវង្គតនៅឆ្នាំ1859ក្រោយពីបានគ្រងរាជ្យប្រកបដោយសុខសន្តិភាពអស់រយៈពេល12ឆ្នាំកន្លងមកព្រះបាទនរោត្តមជាបុត្រាបងគេបង្អស់របស់ព្រះបាទអង្គឌួងព្រះអង្គមានព្រះនាមដើមថាអង្គវត្តីឬអង្គច្រឡឹងព្រះបាទនរោត្តមមិនសូវបានរស់នៅជិតដិតជាមួយនឹងព្រះបាទអង្គឌួងជាព្រះបិតាទេត្បិតព្រះអង្គត្រូវព្រះចៅសៀមយកទៅចិញ្ចឹមនិងឲ្យស្នាក់នៅរៀនសូត្រតាំងពីវ័យកុមារម្លេះនៅក្រុងបាងកកប្រទេសថៃមុននឹងអនុញ្ញាតឲ្យវិលត្រឡប់មកឡើងសោយរាជ្យនៅនគរកម្ពុជាវិញការបង្ខាំងព្រះរាជបុត្រាព្រះរាជបុត្រីនៃព្រះមហាក្សត្រខ្មែរទុកក្នុងព្រះរាជវាំងថៃនេះត្រូវគេសន្និដ្ឋានថាជាវិធីមួយរបស់ថៃក្នុងការគៀបសង្កត់ព្រះមហាក្សត្រខ្មែរឲ្យដើរតាមគន្លងរបស់ថៃព្រះបាទនរោត្តមទ្រង់បានឡើងគ្រងរាជ្យនៅឆ្នាំ1859នៅឯរាជវាំងឧដុង្គមានជ័យបន្ទាប់ពីព្រះបាទអង្គឌួងព្រះបិតារបស់ព្រះអង្គសោយទីវង្គតទៅដោយមានព្រះនាមក្នុងរាជ្យថាព្រះនរោត្តមព្រំបរិរក្សប៉ុន្តែទោះបីជាព្រះបាទនរោត្តមបានឡើងគ្រងរាជ្យតាំងពីឆ្នាំ1859ម្លេះក៏ដោយក៏ពិធីរាជាភិសេកព្រះអង្គឲ្យឡើងសោយរាជ្យពេញច្បាប់មិនបានធ្វើឡើងនៅគ្រានោះទេគឺត្រូវអូសបន្លាយរហូតដល់ឆ្នាំ1864ពេលដែលប្រទេសកម្ពុជាត្រូវបានដាក់ឲ្យនៅក្រោមអាណាព្យាបាលបារាំងរួចទៅហើយមូលហេតុដែលបណ្ដាលឲ្យពិធីរាជាភិសេកព្រះបាទនរោត្តមត្រូវទុកអូសបន្លាយអស់រយៈពេល5ឆ្នាំដូចនេះក៏ព្រោះតែពេលនោះមានវិបត្តិផ្ទៃក្នុងកើតឡើងគឺសង្គ្រាមដណ្ដើមរាជ្យពីសំណាក់ព្រះអង្គម្ចាស់ស៊ីវុត្ថាជាព្រះអនុជរបស់ព្រះអង្គផងនិងគឺដោយសារតែប្រទេសថៃនិងបារាំងមិនចុះសម្រុងគ្នាក្នុងការរៀបចំពិធីរាជាភិសេកនោះផងសៀមដែលជាអ្នកកាន់ក្តាប់មកុដរាជនិងគ្រឿងបញ្ចកកុដភ័ណ្ឌដែលជាគ្រឿងតំណាងឲ្យអង្គព្រះមហាក្សត្រនៃប្រទេសកម្ពុជាដោយនៅមានបំណងចង់រក្សាទុកឥទ្ធិពលរបស់ខ្លួនលើប្រទេសកម្ពុជាចង់ចាត់ចែងពិធីរាជាភិសេកនេះដោយគ្មានការចូលរួមពីតំណាងនៃប្រទេសបារាំងចំណែកខាងបារាំងដែលមានផែនការយកប្រទេសកម្ពុជាជាប្រទេសអាណានិគមរបស់ខ្លួនដែរក៏ខំរកលេសរំខានសៀមមិនឲ្យមានឱកាសបំពាក់មកុដរាជថ្វាយព្រះបាទនរោត្តមបានដែរឯកសារខ្លះបានបង្ហាញហេតុផលមួយទៀតថាគឺដោយសារព្រះបាទនរោត្តមទ្រង់បង្អង់ទុកឲ្យបារាំងឆ្លោះគ្នាជាមួយនឹងសៀមសិនផងនិងម្យ៉ាងទៀតព្រះអង្គមានព្រះទ័យចង់ពន្យាពេលឡើងសោយរាជ្យជាផ្លូវការនេះដើម្បីទុកពេលវេលានោះរំដោះប្រទេសកម្ពុជាចេញពីកណ្ដាប់ដៃវៀតណាមដោយសន្សឹមហើយងាកទៅរកតែបង្អែកពីប្រទេសថៃនិងពីបារាំងវិញម្ដងរហូតដល់ថ្ងៃទី3ខែកក្កដាឆ្នាំ1864ទើបបារាំងនិងសៀមបានព្រមព្រៀងគ្នារៀបចំពិធីរាជាភិសេកថ្វាយព្រះបាទនរោត្តមឲ្យឡើងជាព្រះមហាក្សត្រសោយរាជ្យពេញច្បាប់ព្រះបាទនរោត្តមគឺជាព្រះមហាក្សត្រខ្មែរចុងក្រោយបង្អស់ដែលត្រូវសុំការអនុញ្ញាតឡើងគ្រងរាជ្យនៅនគរកម្ពុជារបស់ខ្លួនពីរាជវាំងថៃហើយក៏ជាព្រះមហាក្សត្រខ្មែរទី1ដែរដែលទ្រង់ទទួលការបំពាក់មកុដរាជពីដៃជនជាតិបារាំងនៅដើមរជ្ជកាលរបស់ព្រះបាទនរោត្តមប្រជាពលរដ្ឋខ្មែរនៅដែនដីកម្ពុជាក្រោមបានបន្តងើបតស៊ូប្រឆាំងនឹងការត្រួតត្រារបស់វៀតណាមជាថ្មីម្ដងទៀតនៅឆ្នាំ1859វៀតណាមបានរៀបចំគម្រោងការថ្មីដោយបានតាក់ទាញពួកចាមដែលបានងើបបះបោរនៅខេត្តកំពង់ចាមតាំងពីរាជព្រះបាទអង្គឌួងតែត្រូវព្រះអង្គវាយបង្ក្រាបបាននោះ
ឲ្យទៅចូលដៃខាងខ្លួននៅឯមាត់ជ្រូកដើម្បីរួមគ្នាគៀបសង្កត់ប្រជាពលរដ្ឋខ្មែរនៅតំបន់កម្ពុជាក្រោមពេលនោះប្រជាពលរដ្ឋខ្មែរមួយក្រុមបានងើបឡើងប្រយុទ្ធនឹងវៀតណាមក្រោមការដឹកនាំរបស់សេនាសួសនៅស្រុកមហាទុបនិងចុងបាឡាំងក្នុងខេត្តឃ្លាំងលោកសេនាសួសនិងបកពួកតស៊ូប្រកបដោយជោគជ័យបាន3ឆ្នាំតែទីបំផុតលោកត្រូវចាញ់កលពួកចាមដែលចុះចូលខាងវៀតណាមដោយត្រូវពួកចាមបំពុលថ្នាំទទួលមរណភាពទៅក្រៅពីនេះនៅមានការងើបតស៊ូរបស់ប្រជាពលរដ្ឋខ្មែរមួយក្រុមទៀតនៅលំពូយាដែលដឹកនាំដោយបងប្អូន2នាក់ឈ្មោះសេនាទានិងសេនាមនតែត្រូវទទួលបរាជ័យដោយលោកសេនាទាត្រូវពួកចាមបាញ់សម្លាប់នៅឯដែនដីភាគកណ្ដាលប្រទេសឯនេះវិញក៏មានចលនាបះបោរដឹកនាំដោយព្រះអង្គម្ចាស់ស៊ីវុត្ថាដែលជាបុត្រាពៅរបស់ព្រះអង្គឌួងនិងត្រូវជាព្រះអនុជរបស់ព្រះបាទនរោត្តមព្រះអង្គម្ចាស់ស៊ីវុត្ថាមានការច្រណែននឹងការឡើងគ្រងរាជ្យរបស់ព្រះបាទនរោត្តមហើយតែងតែចិញ្ចឹមចិត្តចង់វាយដណ្ដើមរាជ្យព្រះអង្គក៏បានទៅរួមដៃជាមួយនឹងស្នងសូនិងមនោកែវហើយទៅបំបះបំបោប្រជារាស្ត្រនៅខេត្តបាភ្នំមិនឲ្យស្ដាប់បង្គាប់ចៅហ្វាយខេត្តជាបន្តបន្ទាប់ទាំងប្រជារាស្ត្រទាំងពួកចៅហ្វាយខេត្តនៅតំបន់ខាងកើតសឹងចុះចូលជាមួយស្ម័គ្របកពួកព្រះអង្គម្ចាស់ស៊ីវុត្ថាទាំងអស់នៅខែមិថុនាឆ្នាំ1861ពួកបះបោរវាយកក្រុងភ្នំពេញបានព្រះបាទនរោត្តមត្រូវភៀសទៅខេត្តបាត់ដំបងសិនរួចបន្តដំណើរទៅដល់ក្រុងបាងកកព្រះបាទនរោត្តមយាងត្រឡប់មកពីទីក្រុងបាងកកវិញនៅខែមីនាឆ្នាំ1862ក្រោយពេលដែលពួកបះបោរត្រូវបានបង្ក្រាបហើយតមកព្រះអង្គម្ចាស់ស៊ីវត្ថាត្រូវភៀសទៅនៅស្រុកថៃវិញម្ដងស្ថានភាពនយោបាយនៅក្នុងរជ្ជកាលព្រះបាទនរោត្តមមានភាពច្របូកច្របល់ដោយសារប្រទេសថៃនិងបារាំងបានប្រើឧបាយកលគៀបសង្កត់ព្រះមហាក្សត្រខ្មែរឲ្យនៅស្ថិតក្នុងរង្វង់ឥទ្ធិពលរបស់ខ្លួនថៃបានប្រើប្រាស់ព្រះអង្គម្ចាស់ស៊ីវុត្ថាព្រះអនុជរួមបិតារបស់ព្រះបាទនរោត្តមឲ្យធ្វើជាគូប្រជែងរាជ្យជាមួយនឹងព្រះបាទនរោត្តមសៀមបានបញ្ជូនព្រះអង្គម្ចាស់ស៊ីវុត្ថាពីក្រុងបាងកកមកច្បាំងដណ្ដើមរាជ្យពីព្រះបាទនរោត្តមជាច្រើនលើកច្រើនសារនៅក្នុងប្រទេសកម្ពុជាដូចជាមានការបំបះបំបោរប្រជារាស្ត្រនៅតំបន់បាភ្នំរំដួលព្រៃវែងស្វាយរៀងនិងកំពង់ធំនៅឆ្នាំ1861និងឆ្នាំ1870ជាដើមក៏ប៉ុន្តែរាល់លើកកងទ័ពព្រះមហាក្សត្រដោយមានជំនួយពីបារាំងបានចេញទៅបង្ក្រាបចលនាបះបោរទាំងនោះរបស់ព្រះអង្គម្ចាស់ស៊ីវុត្ថាបានដោយជោគជ័យឯកសារប្រវត្តិសាស្ត្រនានាដែលតាក់តែងឡើងដោយចលនាប្រឆាំងរាជានិយមនិងដោយរបបកុម្មុយនីសមិនបានចាត់ទុកព្រះអង្គម្ចាស់ស៊ីវុត្ថាថាជាកូនអុកនយោបាយរបស់ថៃឬក៏ជាក្សត្រាដែលមានចិត្តលោភលន់ចង់ដណ្ដើមរាជ្យពីព្រះរាមរបស់ខ្លួនទេទីលើកព្រះអង្គថាជាវីរៈក្សត្រាស្នេហាជាតិដែលបានដឹកនាំចលនាតស៊ូប្រឆាំងនឹងរបបរាជានិយមនិងចលនារំដោះជាតិពីរបបអាណានិគមនិយមបារាំងទៅវិញបារាំងក៏មានកលល្បិចស្រដៀងនឹងកលឧបាយរបស់ថៃដែរដោយមិនទុកចិត្តថាព្រះបាទនរោត្តមស្មោះត្រង់នឹងខ្លួនបារាំងបានប្រើប្រាស់ព្រះអនុជបន្ទាប់របស់ព្រះបាទនរោត្តមមួយអង្គទៀតគឺព្រះអង្គម្ចាស់ស៊ីសុវត្ថិឲ្យធ្វើជាគូប្រជែងរាជ្យរបស់ព្រះបាទនរោត្តមដែរប្រការនេះបានត្រូវលោកសាស្ត្រាចារ្យ David Chandler ធ្វើការកត់សម្គាល់ថាបានធ្វើឲ្យព្រះបាទនរោត្តមជាស្ដេចសោយរាជ្យបានធ្វើការលះបង់និងធ្វើសម្បទានជាច្រើនដល់ប្រទេសថៃនិងបារាំងឯកសារខ្លះបានអះអាងថាប្រការដែលប្រទេសបារាំងមកធ្វើអាណានិគមលើប្រទេសខ្មែរបានតាមរយៈសន្ធិសញ្ញាខ្មែរបារាំងនៅថ្ងៃទី11ខែសីហាឆ្នាំ1863ដែលយើងនឹងរៀបរាប់លម្អិតជូននៅភាគក្រោយៗនោះគឺមកពីមានព្រះរាជសំណើពីព្រះមហាក្សត្រខ្មែរតាំងពីរាជព្រះបាទអង្គឌួងមកម្លេះហើយមូលហេតុដែលជំរុញឲ្យព្រះបាទអង្គឌួងទៅតាក់ទងចងសម្ព័ន្ធភាពជាមួយបារាំងនេះគឺមកពីព្រះអង្គមានបំណងចង់រំដោះប្រទេសជាតិពីការគៀបសង្កត់របស់ថៃនិងវៀតណាមក៏ប៉ុន្តែឯកសារខ្លះសរសេរថាព្រះមហាក្សត្រខ្មែរត្រូវបារាំងគៀបសង្កត់បង្ខិតបង្ខំឲ្យឡាយប្រហ័សលេខាលើសន្ធិសញ្ញាដែលបារាំងបានរៀបចំរួចជាស្រេចដោយមិនទាំងបានពិភាក្សាជាមួយភាគីខ្មែរឬក៏អនុញ្ញាតឲ្យភាគីខ្មែរធ្វើការផ្លាស់ប្ដូរមុនព្រមព្រៀងឡាយប្រហ័សលេខាទេបើតាមប្រភពឯកសារថៃថាបារាំងថែមទាំងបានគំរាមថៃនិងព្រះបាទនរោត្តម
ថាបើព្រះបាទនរោត្តមទ្រង់មិនឡាយប្រហោះលេខាលើសិទ្ធិសញ្ញាជាមួយបារាំងទេបារាំងនឹងរើសក្សត្រាខ្មែរដទៃទៀតឲ្យឡើងគ្រងរាជជំនួសព្រះបាទនរោត្តមទៀតផងនៅដើមទសវត្សរ៍ឆ្នាំ1860គឺនៅដើមរាជព្រះបាទនរោត្តមបារាំងបានពង្រឹងអំណាចអាណានិគមរបស់ខ្លួនលើដែនដីកូសាំងស៊ីនរួចទៅហើយយោងតាមសិទ្ធិសញ្ញាវៀតណាមបារាំងចុះថ្ងៃទី5ខែកក្កដាឆ្នាំ1862ព្រះចៅធុដឹកនៃប្រទេសវៀតណាមទ្រង់បានអនុញ្ញាតឲ្យបារាំងកាន់កាប់ខេត្តមួយចំនួននៅតាមតំបន់ដែនដីសណ្ដទន្លេមេគង្គផ្នែកខាងក្រោមមានខេត្តបៀនហួរឌីងឌីងទឿងមេសរនិងកោះត្រឡាជាដើមដែលគេនិយមហៅថាដែនដីកូសាំងស៊ីនដែលត្រូវនឹងភាសាបារាំងថាកូជីនជីនឬភាសាអង់គ្លេសថាកូជីនឆៃណាមកដល់ត្រង់នេះយើងសូមបើកវងក្រចករំលឹកពីប្រវត្តិដែនដីកូសាំងស៊ីននេះបន្តិចដែនដីកូសាំងស៊ីននេះជាអតីតទឹកដីខ្មែរក៏ប៉ុន្តែត្រូវធ្លាក់ទៅក្នុងកណ្ដាប់ដៃវៀតណាមតាំងពីរាជរបស់ព្រះបាទជ័យជាស្ដាទី2ក្នុងគ្រិស្តសករាជ1623មកម្ល៉េះចំពោះមូលហេតុដែលធ្វើឲ្យទឹកដីនេះមានឈ្មោះថាកូសាំងស៊ីនដូច្នេះមានការដំណាលតគ្នាមកថាពាក្យនេះคล้ายមកពីភាសាវៀតណាមថាកូជីនស៊ីនគោប្រែថានាងឬក៏ជាងារមួយសម្រាប់ហៅមនុស្សស្រីជីនប្រែថា9ឯស៊ីនមានន័យថាសុំដូច្នេះពាក្យកូសាំងស៊ីនឬកូជីនស៊ីនមានន័យថាទឹកដីដែលព្រះរាជបុត្រីទី9របស់ព្រះចៅក្រុងវេសូមបានពីស្វាមីរបស់ព្រះនាងគឺព្រះបាទជ័យជាស្ដាទី2ក៏ប៉ុន្តែតាមប្រភពឯកសារបរទេសថាឈ្មោះកូសាំងស៊ីននេះត្រូវអ្នកធ្វើដំណើរផ្សងព្រេងជនជាតិអឺរ៉ុបម្នាក់ឈ្មោះម៉ាកូប៉ូឡូដែលបានទៅដល់តំបន់នោះតាំងពីឆ្នាំ1292ហៅតំបន់នោះជាដំបូងថាកូជីជូដែលក្រោយមកបានក្លាយទៅជាកូជីនដូចនេះឯងក៏ប៉ុន្តែឈ្មោះកូជីននេះស្រដៀងនឹងឈ្មោះតំបន់មួយទៀតនៅប្រទេសឥណ្ឌាក្រោយមកបន្ទាប់ពីពួកវៀតណាមបាននាំគ្នាមករស់នៅតំបន់នេះកាន់តែច្រើនពួកអឺរ៉ុបក៏បន្ថែមពាក្យចិនទៅលើពាក្យថាកូជីនដែលគេធ្លាប់ហៅស្រាប់នោះដោយសំអាងថាតំបន់នោះត្រូវពួកវៀតណាមដែលជាអតីតជនជាតិចិនពីខេត្តយូណានចុះមករស់នៅផងនិងដើម្បីកុំឲ្យច្រឡំគ្នានឹងតំបន់មួយនៅឥណ្ឌាផងបន្ទាប់ពីកាន់កាប់ដែនដីកូសាំងស៊ីនបានហើយបារាំងមានបំណងជំរុលមកក្តោបក្តាប់ប្រទេសកម្ពុជានិងប្រទេសថៃទៀតជាដំបូងបារាំងបានខិតខំរារាំងប្រទេសថៃមិនឲ្យក្រសោបយកប្រទេសកម្ពុជាបានព្រោះបារាំងគិតថាបើថៃនៅបន្តគ្រប់គ្រងកម្ពុជានឹងអាចបង្កជាគ្រោះថ្នាក់ដល់វត្តមានរបស់ខ្លួននៅលើទឹកដីកូសាំងស៊ីនដែលហេតុថានៅពីក្រោយខ្នងប្រទេសថៃគឺមានមហាអំណាចចក្រភពអង់គ្លេសដែលអាចមានលទ្ធភាពចូលមកព្រំប្រទល់ប្រទេសវៀតណាមខាងត្បូងបានការចូលមកលូកដៃក្នុងកិច្ចការប្រទេសខ្មែររបស់បារាំងមានការងាយស្រួលជាងការចូលទៅលូកលាន់ប្រទេសថៃព្រោះថាទី1ប្រទេសខ្មែរទុនខ្សោយជាងប្រទេសថៃនិងទី2ព្រះរាជាខ្មែរក៏ទ្រង់មានបំណងចង់ពឹងពាក់បារាំងឲ្យជួយទប់ទល់នឹងការគៀបសង្កត់ពីថៃស្រាប់ផងចំណែកប្រទេសថៃវិញមិនគ្រាន់តែមិនមានចិត្តចង់ពឹងបារាំងទេថែមទាំងប្រឆាំងនឹងបារាំងដែលកំពុងដណ្ដើមប្រទេសកម្ពុជាដែលខ្លួនកំពុងកាន់កាប់ផងថៃរត់រកបង្អែករបស់ខ្លួនគឺប្រទេសអង់គ្លេសឲ្យជួយធ្វើអន្តរាគមន៍ទប់ទល់ជាមួយនឹងបារាំងបើតាមឯកសារថៃសរសេរថាប្រទេសអង់គ្លេសមិនបានអើពើនឹងការស្នើសុំជំនួយរបស់ថៃទេមិនតែប៉ុណ្ណោះអង់គ្លេសបានស្នើមកថៃវិញឲ្យលះបង់ប្រទេសខ្មែរចោលដោយថាប្រទេសខ្មែរក្រមានទឹកដីនៅរួមតូចប្រជាជនក៏នៅសល់តិចមិនអាចផ្ដល់ប្រយោជន៍អ្វីជាដុំកំភួនដល់ថៃបានឡើយតំណាងអធិរាជណាប៉ូឡេអុងប្រចាំក្រុងបាងកកនាពេលនោះគឺកុងស៊ុលម្នាក់ឈ្មោះអូបារ៉េឯកសារថៃសរសេរថាលោកកុងស៊ុលអូបារ៉េនេះជាមនុស្សប្រហើនកោងកាចហ៊ានចូលព្រះរាជវាំងថៃទាំងយប់អាធ្រាត្រហើយហ៊ានដាស់បច្ច័យថៃដែលកំពុងផ្ទុំឲ្យងើបឡើងនិយាយនឹងខ្លួនតាមទំនឹងចិត្តលោកអូបារ៉េថែមទាំងហ៊ានក្របួចសក់ក្បាលនិងបកសាក់ពីលើស្មាព្រះអង្គម្ចាស់ម្នាក់នាមរាជឱទេដែលត្រូវជាព្រះអនុជរបស់ព្រះចៅថៃនិងត្រូវជាចាងវាងតុលាការថៃក្រវត្តចោលផងឯកសារថៃដដែលនោះបានអះអាងថា
គឺនៅក្នុងរយៈកាលដែលលោកកុងស៊ុលបារាំងអូបារ៉េប្រចាំការនៅប្រទេសថៃនេះហើយដែលប្រទេសថៃបានបាត់បង់សិទ្ធិអធិរាជភាពរបស់ខ្លួនលើទឹកដីនៃប្រទេសកម្ពុជានៅខែកញ្ញាឆ្នាំ1862អគ្គទេសាភិបាលបារាំងប្រចាំដែនដីកូសាំងស៊ីនលោកឧត្តមនាវីបូណាបានធ្វើដំណើរមកប្រទេសកម្ពុជាដើម្បីស្វែងយល់ពីស្ថានភាពនៃប្រទេសនេះជាពិសេសសារៈសំខាន់លើវិស័យកសិកម្មនិងពាណិជ្ជកម្មនិងពីទំនាក់ទំនងខ្មែរជាមួយនឹងប្រទេសថៃជាដើមលុះត្រឡប់ទៅដល់ក្រុងព្រៃនគរវិញលោកបូណាក៏បានផ្ញើកំណត់ហេតុមួយទៅលោកឆាសលូឡំបារដ្ឋមន្ត្រីក្រសួងជើងទឹកនិងអាណានិគមបារាំងនិយាយអំពីសិទ្ធិរបស់បារាំងលើប្រទេសខ្មែរទន្ទឹមគ្នានេះដែរលោកឧត្តមនាវីបូណាក៏បានរៀបចំបេសកកម្មយោធាមួយក្រុមទៀតមកប្រទេសកម្ពុជាដើម្បីស្រាវជ្រាវពីទន្លេមេគង្គនិងពីទន្លេសាបគឺលោកឧត្តមនាវីបូណានេះហើយដែលផ្ដួចផ្ដើមធ្វើការផ្សងព្រេងនៅប្រទេសកម្ពុជាអ្នកដែលមកកាន់ការជំនួសលោកឧត្តមនាវីបូណានៅដែនដីកូសាំងស៊ីននេះគឺឧត្តមនាវីម្នាក់ទៀតឈ្មោះ De la Grandvillière នៅថ្ងៃទី4ខែសីហាឆ្នាំ1863លោក De la Grandvillière បានជិះកប៉ាលចម្បាំងមួយពីក្រុងព្រៃនគរមកកំពង់ផែកំពង់ហ្លួងរួចទៅចូលគាល់ព្រះបាទនរោត្តមនៅរាជវាំងឧដុង្គមានជ័យលោក De la Grandvillière បាននាំមកជាមួយខ្លួននៅសន្ធិសញ្ញាមួយដែលរួមមាន19មេត្រាជាភាសាបារាំងមកអានថ្វាយព្រះបាទនរោត្តមលុះអានរួចហើយលោក De la Grandvillière បានស្នើឲ្យព្រះបាទនរោត្តមឡាយប្រហោះលេខាលើសន្ធិសញ្ញានោះព្រះបាទនរោត្តមទ្រង់ឆ្លើយតបទៅលោក De la Grandvillière វិញថាព្រះអង្គមិនយល់អត្ថន័យនៃសន្ធិសញ្ញាជាភាសាបារាំងទេដូច្នេះព្រះអង្គមិនអាចឡាយប្រហោះលេខាលើសន្ធិសញ្ញានោះបានឡើយលោក De la Grandvillière ក៏បានស្នើឲ្យព្រះសង្ឃកាតូលិកមួយអង្គនាមនេះដែលចេះភាសាខ្មែរបកប្រែសេចក្តីនៃសន្ធិសញ្ញានោះថ្វាយព្រះបាទនរោត្តមហើយខ្លួនលោកក៏បង្ហោះទៅទស្សនាប្រាសាទអង្គរវត្តនៅខេត្តសៀមរាបលោក De la Grandvillière ត្រឡប់មកពីខេត្តសៀមរាបវិញនៅថ្ងៃទី10ខែសីហាឆ្នាំ1863រួចនៅថ្ងៃទី11ខែសីហាឆ្នាំ1863ដដែលនោះសន្ធិសញ្ញាខ្មែរបារាំងមួយក៏បានចុះហត្ថលេខារវាងព្រះបាទនរោត្តមនិងលោកអគ្គទេសាភិបាលទឹកដីកូសាំងស៊ីន De la Grandvillière បន្ទាប់ពីមានការកែប្រែបន្តិចបន្តួចលើមាត្រាខ្លះៗនៃសន្ធិសញ្ញានោះខ្លឹមសារនៃសន្ធិសញ្ញានេះនឹងផ្សាយជូនទាំងស្រុងនៅភាគបន្ទាប់សន្ធិសញ្ញាខ្មែរបារាំងចុះថ្ងៃទី11ខែសីហាឆ្នាំ1863នេះបានដាក់ប្រទេសកម្ពុជាឲ្យនៅក្រោមអាណាព្យាបាលរបស់ជាតិអឺរ៉ុបជាផ្លូវការជាលើកទី1ក្នុងប្រវត្តិសាស្ត្រខ្មែរដើម្បីទុកជាឯកសារស្រាវជ្រាវទៅថ្ងៃមុខទៀតយើងនឹងផ្សាយជូននៅខ្លឹមសារទាំងស្រុងនៃសន្ធិសញ្ញានេះពាក្យថាទឹកដីឬដែនដីបារាំងដែលប្រើក្នុងសន្ធិសញ្ញានេះគឺសំដៅទៅលើទឹកដីឬដែនដីកូសាំងស៊ីនដែលបារាំងបានកាន់កាប់ពាក្យថាអគ្គមេបញ្ជាការបារាំងសំដៅទៅលោកអគ្គទេសាភិបាលបារាំងប្រចាំក្រុងព្រៃនគរដែលត្រូវនឹងងារជាភាសាបារាំងថា Gouverneur Général ដែលក្រោយមកមានតួនាទីគ្រប់គ្រងទឹកដីឥណ្ឌូចិនទាំងមូលរីឯខ្លឹមសារនៃសន្ធិសញ្ញានោះមានដូចតទៅមាត្រា1ព្រះចៅអធិរាជនៃប្រទេសបារាំងនឹងជួយធ្វើជាអាណាព្យាបាលលើប្រទេសកម្ពុជាមាត្រា2ព្រះចៅអធិរាជនៃប្រទេសបារាំងនឹងតែងតាំងមន្ត្រីបារាំងម្នាក់ក្នុងនាទីជាកុងស៊ុលឲ្យនៅធ្វើការអមជាមួយនឹងព្រះរាជាខ្មែរដើម្បីពង្រឹងការអនុវត្តសន្ធិសញ្ញាដោយប្រទេសទាំងពីរមន្ត្រីបារាំងរូបនេះនឹងធ្វើការក្រោមបង្គាប់របស់អគ្គមេបញ្ជាការបារាំងនៅក្រុងព្រៃនគរព្រះរាជាក្រុងកម្ពុជានឹងទ្រង់តែងតាំងមន្ត្រីខ្មែរមួយរូបដែរឲ្យទៅធ្វើការជាមួយអគ្គមេបញ្ជាការបារាំងនៅក្រុងព្រៃនគរក្នុងនាទីជាកុងស៊ុលមាត្រា3ប្រសិនជាមន្ត្រីបារាំងដែលត្រូវបានតែងតាំងជាកុងស៊ុលនេះមករស់នៅលើទឹកដីខ្មែរមន្ត្រីរូបនេះនឹងត្រូវចាត់ទុកថាជាជនមានតំណែងខ្ពស់ហើយនឹងត្រូវទទួលការគោរពកោតខ្លាចមាត្រា4ប្រសិនបើមានប្រទេសជាតិដទៃទៀតណា
ចង់តែងតាំងកុងស៊ុលរបស់ខ្លួននៅប្រទេសកម្ពុជាព្រះរាជានិងមន្ត្រីជាន់ខ្ពស់របស់ព្រះអង្គត្រូវពិភាក្សាសុំយោបល់ពីអគ្គទេសាភិបាលបារាំងនៅក្រុងព្រៃនគរជាមុនសិនលុះត្រាតែភាគីខ្មែរនិងបារាំងឯកភាពគ្នារួចស្រេចហើយទើបប្រទេសនោះអាចតែងតាំងកុងស៊ុលនៅប្រទេសកម្ពុជាបានប្រសិនបើព្រះរាជាខ្មែរនិងមន្ត្រីរបស់ព្រះអង្គទ្រង់មិនយល់ព្រមឲ្យជាតិណាមួយតែងតាំងកុងស៊ុលរបស់ខ្លួនប្រចាំប្រទេសកម្ពុជាទេលោកអគ្គមេបញ្ជាការបារាំងនៅក្រុងព្រៃនគរក៏នឹងបដិសេធតាមដែរមាត្រា5ប្រសិនបើជនជាតិបារាំងមានបំណងធ្វើដំណើរទៅមកក្នុងប្រទេសខ្មែរដើម្បីធ្វើជំនួញឬក៏ចង់សង់លំនៅឋានលើទឹកដីខ្មែរពួកគេត្រូវផ្ដល់ដំណឹងដល់រដ្ឋអំណាចខ្មែរហើយរដ្ឋអំណាចខ្មែរនឹងចេញលិខិតអនុញ្ញាតត្រឹមត្រូវដល់ជនជាតិបារាំងទាំងនោះដើម្បីឲ្យពួកគេអាចធ្វើការងារនោះបានមាត្រា6ប្រសិនបើជនជាតិខ្មែរចង់ធ្វើដំណើរទៅដែនដីបារាំងវិញពួកគេនឹងមានអភ័យឯកសិទ្ធិនិងអំណាចដោយមានចែងក្នុងមាត្រាទី5ខាងលើដែរមាត្រា7ប្រសិនបើជនជាតិបារាំងនិងជនជាតិខ្មែរមានទំនាស់នឹងគ្នាភាគីទាំងពីរនឹងត្រូវតែប្តឹងនៅស្ថានកុងស៊ុលបារាំងបើបន្ទាប់ពីមានការស៊ើបអង្កេតហើយទំនាស់នោះមិនដោះស្រាយរួចទេកុងស៊ុលបារាំងនិងមន្ត្រីខ្មែរនឹងពិភាក្សាគ្នាដើម្បីដោះស្រាយទំនាស់នោះឲ្យមានយុត្តិធម៌ប្រសិនបើជនជាតិខ្មែរមានទំនាស់ជាមួយនឹងជនជាតិខ្មែរបារាំងនឹងមិនលូកដៃចូលដោះស្រាយទេបើជនបរទេសជាជនជាតិអឺរ៉ុបណាមួយមានទំនាស់នឹងជនជាតិបារាំងមន្ត្រីបារាំងនឹងដោះស្រាយទំនាស់ទាំងនោះប្រសិនបើជនជាតិបារាំងបានប្រព្រឹត្តទោសកំហុសនៅប្រទេសកម្ពុជាអាជ្ញាធរខ្មែរនឹងជួយកុងស៊ុលបារាំងបញ្ជូនខ្លួនជននោះទៅលោកអគ្គមេបញ្ជាការបារាំងនៅក្រុងព្រៃនគរដើម្បីវិនិច្ឆ័យទោសក្នុងករណីអវត្តមានតំណាងកុងស៊ុលឬមន្ត្រីបារាំងនៅក្នុងប្រទេសកម្ពុជាអគ្គមេបញ្ជាការបារាំងនៅក្រុងព្រៃនគរនឹងចាត់ចែងការងារនេះជំនួសមាត្រា8ប្រសិនបើមានជនជាតិបារាំងណាចង់រស់នៅក្នុងប្រទេសកម្ពុជាជននោះនឹងទៅចុះបញ្ជីនៅស្ថានកុងស៊ុលបារាំងហើយស្ថានកុងស៊ុលបារាំងនឹងផ្ដល់ដំណឹងទៅអាជ្ញាធរកម្ពុជាមាត្រា9ប្រសិនបើជនជាតិខ្មែរចង់ទៅរស់នៅលើទឹកដីបារាំងជននោះនឹងត្រូវចុះបញ្ជីដោយអាជ្ញាធរកម្ពុជាខ្លួនឯងឬក៏ដោយមន្ត្រីខ្មែរដែលតែងតាំងដោយព្រះរាជាខ្មែរឲ្យទៅធ្វើជាតំណាងនៅក្រុងព្រៃនគរមាត្រា10ប្រសិនបើឈ្មួញដឹកទំនិញគ្រប់ប្រភេទលើកលែងតែអាភៀនពីកំពង់ផែបរទេសចូលមកលក់នៅក្នុងប្រទេសកម្ពុជាហើយបើគេមានការអនុញ្ញាតពីបារាំងពីក្រុងព្រៃនគរមកហើយក្រសួងគយខាងខ្មែរមិនត្រូវយកពន្ធលើមុខទំនិញទាំងនោះបានទៀតទេក៏ប៉ុន្តែបើឈ្មួញទាំងនោះនាំអាភៀនចូលទើបអាជ្ញាធរខ្មែរអាចយកពន្ធបានមាត្រា11ទំនិញគ្រប់ប្រភេទទាំងអស់ដែលឈ្មួញនាំចេញពីប្រទេសកម្ពុជាទៅលក់នៅដែនដីកូសាំងស៊ីនហើយប្រសិនបើក្រសួងគយខ្មែរយកពន្ធរួចហើយឈ្មួញនោះមានលិខិតអនុញ្ញាតពីអាជ្ញាធរខ្មែរដែលមានចុះហត្ថលេខារួមពីកុងស៊ុលបារាំងផងនិងអនុញ្ញាតឲ្យលក់នៅលើទឹកដីដែលបារាំងកាន់កាប់ដោយមិនយកពន្ធទៀតឡើយដោយពេលវេលាមានកំណត់យើងខ្ញុំសូមស្លេះការរៀបរាប់សន្ធិសញ្ញាបារាំងខ្មែរតែត្រឹមមាត្រាទី11នេះសិនសូមអញ្ជើញលោកអ្នកនាងរងចាំស្ដាប់មាត្រាជាបន្តទៅទៀតនៅក្នុងការផ្សាយរបស់យើងនៅសប្តាហ៍ក្រោយ